Zeit für die Baustelle zu Ende. Ja, sieht ganz so aus. Jetzt können wir wieder 130 fahren. ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃថ្ងៃនេះពួកយើងជិះឡានពីផ្ទះទៅខូលិនត្រូវចំណាយពេលទៅបើយើងឈប់ហូបអីទៅ7ម៉ោងចុះបើយើងស្ទះចរាចរណ៍ហើយនៅកំពុងតែឈប់នៅកន្លែងគេថ្ងៃកន្លែងបន្ទប់ទឹកបើយើងបាក់នៅ highway អញ្ចឹងយើងអាចឈប់បានទេអញ្ចឹងគេមានកន្លែងគេឈប់ហូបអីហើយមែននៅបន្ទប់ទឹកហើយបងគួយញ៉ាំអីបងតូចលូកាស is in auto come ហើយថងសម្រាមអញ្ចឹងគ្រប់បងមួយមួយទីមានថងសម្រាមធំធំប៉ាគេហ្នឹងហើយយើងចេញមកអានហ្នឹងហើយ3ម៉ោងហើយលើនៅប្រហែល4ម៉ោងទៀតអត់ដល់បើសិនចេះស្ទះចរាចរណ៍ផៃយូមកអូយ៉ាប់គីកុំអានស្វេកហេយ៉ាប់ម៉ាអាយឃៀរ៉ាហៀរស៊ូប៉ាប៉ាបងបងណាយបងបងអូលូកាសខមមកហេអនឹងថ្ងៃហើយនៅប្រទេសប៉ូឡិនទោះពេលថ្ងៃក៏យើងពេលយើងបាក់ឡានក៏យើងត្រូវតែបាក់ភ្លើងដែរយ៉ាអូខេលើពួកយើងគ្រប់អីហើយយើងចេញទៅវិញ3 hours 3 hours បាទខ្លាំងចឹងThank you.
ួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកដល់បាលីនហើយឥឡូវឈប់កន្លែងគេហូបអីយោហើយកូនកូនសេចទឹកនៅប៉ាគេកុំឆាច់អីគេនេះនៅណែខ្យល់ខ្លាំងប៉ាគេ